ចាប្រិមត្តរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកនាំមុខគេនៅក្នុងការកសាងប្រទេសជាតិនិងអភិវឌ្ឍមូលដ្ឋានដើម្បីកសាងអនាគតនិងការលើកកម្ពស់នៅជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងពេលបើកយុទ្ធនាការឃោសនារោគសម្លេចឆ្នោតពីប្រជាពលរដ្ឋនៅថ្ងៃទី20ខែឧសភាឆ្នាំ2017របស់គណៈកម្មាធិការបកឃុំមេសរប្រចាំនៅក្នុងស្រុកវៀមរែងខេត្តព្រៃវែងអាដាមចាំមៀកសុផាណាប្រធានក្រុមថ្នាក់កណ្ដាលចុះជួយនៅក្នុងឃុំមេសរប្រចាំក៏បានឲ្យដឹងថាការឃោសនារោគសម្លេចឆ្នោតដើម្បីគ្រប់គ្រងឲ្យបករបស់ខ្លួនដែលបានធ្វើឡើងព្រមគ្នានឹងការប្រកលបនយោបាយទាំងអស់នៅក្នុងប្រទេសកម្ពុជាដើម្បីឈ្មោះទៅរកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខនេះអាដាមក៏បានមានប្រសាសន៍បន្តថាយុទ្ធនាការឃោសនារោគសម្លេចឆ្នោតគ្រប់គ្រងសម្រាប់អាណត្តិនេះគឺខុសគ្នាការពីអាណត្តិមុនដោយស្មារតីវិធីទៅលើការនេះគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកំណត់ឲ្យធ្វើការឃោសនាបោះឆ្នោតបានតែរយៈពេល14ថ្ងៃប៉ុណ្ណោះគឺចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាជាថ្ងៃបិទនៅយុទ្ធនាការឃោសនាបោះឆ្នោតនៅក្នុងកិច្ចការដំណើរផ្សព្វផ្សាយនៅខ្លឹមសារនយោបាយរបស់គណៈបកសម្រាប់ឲ្យយល់ជ្រុលជ្រាបទៅដល់សមាជិកសមាជិកានៃអង្គបោះឆ្នោតនិងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះពេលកន្លងទៅអាដាមមីសុផាត់ណាចាក់កម្បានសកត់គុណថានៅក្នុងចំណោមគណៈបកនយោបាយក៏បានចាក់កំពុងតែរួមអាជីពនយោបាយទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺមានតែគណៈបកប្រជាជនកម្ពុជាទេដែលជាគណៈបកធំជាងគេដែលមានអសនៈច្រើនជាងគេប្រកបទៅដោយធនធានមនុស្សច្រើនជាងគេនិងមានចលិតភាពអភិវឌ្ឍកសាងប្រទេសមានការរីកចម្រើនដូចសប្តាហ៍ថ្ងៃនេះអាដាមប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលចុះជួយឃុំមេសរប្រចាំក៏បានបញ្ជាក់ថានៅក្នុងនោះគឺគណៈបកប្រជាជនកម្ពុជាគឺមានវិរៈភាពស្នេហាជាតិនៅក្នុងបុព្វហេតុតស៊ូរំដោះជាតិមាតុភូមិនៅក្នុងការសង្គ្រោះប្រជាពលរដ្ឋឲ្យរួចផុតពីការកាប់សម្លាប់ពីពួកខ្មែរក្រហមប៉ុលពតហើយនាំមកនូវការរស់ឡើងវិញនៅសិទ្ធិសេរីភាពជូនទៅដល់ប្រជាជននិងបន្តការស្ដារកសាងអភិវឌ្ឍឡើងវិញបន្ទាប់ពីត្រូវបានបំផ្លិចបំផ្លាញខ្ទេចខ្ទីនៅក្នុងសម័យសង្គ្រាមនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតអាដាមក៏បានអំពាវនាវទៅដល់សមាជិកសមាជិកាគណបកប្រជាជនកម្ពុជានិងប្រជាជនគ្រប់ស្រទាប់វណ្ណៈសូមចូលរួមបោះឆ្នោតឲ្យគណបកប្រជាជនកម្ពុជាដើម្បីបន្តវីរភាពដ៏ឧត្តុង្គឧត្តមបន្តទៀត